nhóm ớt tới chặt miền phong mà bị nay nhóm lùi kì ớt miền phong tại miền xa xây để kê chơi thật đô một tô ớt ba trăm miền phong mình phong đi nè nè anh ớt lụa đô ớt miền phong là tật khô cho bạn đi lại đứa ngay đó đô ớt miền phong à lời như vậy em ơi đây nhưng mà kết cú thì nhóm xong tầm lưu tàu anh đây đây bọn anh chẳng thơm anh thơ đây kìa sầm khăn đây mà đây là lưu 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 ខ្ញុំសួរថាលើដីដែលបងឯងប្រើប្រាស់នៅក្នុងហ្នឹងពួកខ្ញុំទៅតក់ហូតហើយនៅចាប់ចោលនៅប្រើប្រាស់ហងៃមានតំណាំនេះអ្វីទៅគេហៅថាសាមគ្គីគ្នាកំពុងតាកាត់ឈើនឹងឯងចឹងទេគេចង់និយាយថាវត្ថុដែលបំផុសទុកនឹងតែអត់តិចហើយវាត្រង់ទៀតនេះហើយអានេះមិនឃើញវត្ថុតាផងចាប់គេត្រូវហើយបើសិនថាគេឃើញថាអត់មានចាប់ផងគេដល់ហើយហ្នឹងហើយដីនៅព្រៃឈើនេះច្រើនបើប្តីខ្ញុំកំពុងតែមានអាការៈចាស់ចាស់គាត់ចាស់គាត់កំពុងតែរឹងមាត់ហើយបងគាត់លក់ផងបើនិយាយចំទៅគាត់មិនមែនលក់ទៅប្រទេសក្រៅទេមិនមែនលក់ទៅខាងប្រទេសក្រៅដូចវៀតណាមឥណ្ឌាអីទេខ្មែរយើងទូទៅបងជំនាញបងចេះតើកាលណាចូលទៅចាប់ប្រទៀនយកព្រៃកាត់ព្រៃដួលដួលហើយយកទៅលក់វាជារឿងផងបាត់ទៅហើយយើងអត់និយាយបងដីនោះកាត់ប្រទៀនហ្នឹងអស់ដីនោះអត់មានដីដើមឈើទេរឿងអីថាអត់មានចូលឥឡូវនៅឈើអត់តិចទេបងនៅឈើតិចទេនៅឈើភេទតិចទេនៅឈើភេទតិចនេះតែមកតំបន់ពួកខ្ញុំដឹងបងលោកឈោតិចទេឥឡូវនាំគ្នាបាយនិយាយយកឈ្នះវិឈ្នះហើយពេលនេះខ្ញុំចាំពីថ្ងៃនេះទៅឈោឯងប៉ះពាល់ដល់មន្ត្រីប៉ះអូតិចទេបងមកតមកទៅខ្ញុំចាប់ដែរហើយប្តីខ្ញុំនេះឯងទៅឲ្យឲ្យតែអញ្ចឹងទៅទៅតែថ្មីតែជំរុះបាទខ្ញុំអត់តាហ្នឹងហើយឥឡូវចាំស្រាប់ខ្ញុំមកច្បាស់ណាដូចអ្នកដែលមានដីដែលដាំដូរឬហើយរងចាំដំណោះស្រាយទៅមុខទៀតយល់ទេបាទឥឡូវតាំងពីពួកខ្ញុំប្រមូលតិន្នៃនេះពួកខ្ញុំត្រូវរោដំណោះស្រាយខ្លួនឯងជួយខ្លួនឯងដើម្បីអត់មានបេះខ្ញុំដឹងបានបាទចង់ដឹងបានតែមិនអត់មានតែប្រព័ន្ធទេអត់ខ្លួនឯងហើយខ្ញុំច្បាប់គាត់ខាងបាត់បង្កើតឡើងនេះអត់ខុសទេគឺខ្ញុំតែអនុវត្តតែចិត្តទៅខ្លួនឯងបូនពជាពរដ្ឋក៏ថាសុំដឹងតបាររឿងបញ្ហាដែលបងប្អូនពជាពរដ្ឋយើងនៅក្នុងនៅក្នុងកៃសានសដានេះមានការកាប់ពំពៀនចូលដល់ដីបរិស្ថានតាតាបានកំណត់ដោយបរិយាក្រិតហើយបទល្មើសនេះគឺបទល្មើសចាក់តែងតែម្ដងបាទក្រោយមកគឺថាកម្លាំងជំនាញបងយើងខាងបរិស្ថានក៏បាទគាត់ជូនគាត់ដើម្បីសាកសួរព័ត៌មាននេះបាទស្រាប់តែគាត់មានការប្រទូសរាយឡើងតែម្ដងបាទបាទប្រទូសរាយឡើងតែម្ដងហើយទៅពេលនេះអបាខែក៏បានអនុញ្ញាតឲ្យមានកិច្ចប្រជុំដោយមានតំណាងរបស់គាត់នឹងចំនួន9នាក់ណាឲ្យដើម្បីយើងធ្វើការសម្របសម្រួលចរចាគ្នាហើយក្នុងកិច្ចប្រជុំនេះដែរគឺខាងជំនាញហើយនិងខាងសមត្ថកិច្ចហើយនិងបរិយាញ្ញារងអមសាលាដំបូងនេះលោកក៏បានធ្វើការបកស្រាយអំពីការខាត់ខ្លួននេះបាទជួនសង្ស័យមិនគាត់ដាក់ជាកំហុសរបស់គាត់ខុសអីទេបាទហើយដល់ពេលបកស្រាយចំពោះច្បាប់ហើយនឹងនេះហើយគាត់ក៏មានការយល់ព្រមគាត់ទទួលស្គាល់នៅថាកំហុសរបស់គាត់ដែលបានជួបកັບទន្ទ្រានដីព្រៃនៅក្នុងដែនបរិស្ថាននេះបាទហើយឯកឧត្តមអភិបាលរងគឺលោកមានការសម្របសម្រួលគឺស្នើសុំឲ្យបងប្អូនប្រជាពលរដ្ឋនឹងវិលត្រឡប់ទៅកាន់ទីទីគេហដ្ឋានរបស់ខ្លួនវិញដើម្បីធានាបាននៅសវត្ថិភាពសាធារណៈផងហើយដើម្បីការពារនៅទ្រព្យសម្បត្តិរបស់បងប្អូនដែលមកសុំមកការដេកត្រាំត្រែងនៅមន្ទីរបរិស្ថានខេត្តនេះគឺវាខាត់ផលប្រយោជន៍របស់បងប្អូនបាទជាមួយនេះបងប្អូនក៏បានយល់ព្រមបាទក៏បានយល់ព្រមដោយមានការធានាអះអាងពីថ្នាក់ដឹកនាំខេត្តជាពិសេសអបារងដែលជាប្រធានអង្គប្រជុំនេះគាត់នឹងធ្វើការសម្របសម្រួលជាមួយនៅស្ថាប័នតុលាការដើម្បីពង្រឹងកិច្ចការនេះដល់ស្រ័យជួនដល់ប្រជាពលរដ្ឋឲ្យអស់លទ្ធភាពហើយជាមួយនេះបងប្អូនក៏គាត់ពេញចិត្តមកគាត់ក៏ពេញចិត្តគាត់ថាគាត់នឹងចូលផ្សព្វផ្សាយដល់បងប្អូនដែលមកត្រៀបត្រាចំនួនជាជាង70នាក់នេះដែលនៅមន្ទីរបរិស្ថាននេះនឹងផ្សព្វផ្សាយពួកគាត់ឲ្យបានយល់ព្រមឲ្យបានយល់ច្បាស់ហើយវិលត្រឡប់ទៅវិញឥឡូវពួកគាត់បានយល់ជ្រាបហើយឥឡូវពួកគាត់នឹងចេញពីកិច្ចប្រជុំរបស់គណៈអាល់បាល់ហើយគាត់ទៅផ្សព្វផ្សាយណាពយល់ដល់ក្រុមពួកគាត់បាទដូច្នេះគឺថាបងប្អូនបានយល់
bà đòi xa cót vì môn móc cót ở toàn vô ẩm bí nị tị vị thí ấy đồng bọn nắng dặn mây còn mà toàn vô phát triển được cặp cặp tấu ẩm bơ hành xá bị cạnh được cài lại à ní là o đá đá xo mình chạy tha bó bố bị chịu bó rốt còn chiều rùm sẽ hạt ngá chìa mùi ở nhà thọ đàn đấy ai nấy sẽ mặt tạ cạch bà đòi dân bọ xa vô phân nia chân rốt con vô prôn bà có sốc chất vô tờ lọc tập kê hạt than bọc cỏ tình bà xong ọc quân bà ọc quân bà